ចិញ្ចៀនអាពាហ៍ពិពាហ៍ដ៏ថ្លៃបំផុតទាំង10របស់ពិភពលោកចិញ្ចៀនអាពាហ៍ពិពាហ៍ដែលបានចូលរួមនៅទីនេះគឺជាចិញ្ចៀនពេជ្រនិងចិញ្ចៀនដែលមានតម្លៃថ្លៃបំផុតការពិពណ៌នានៃចិញ្ចៀនអាពាហ៍ពិពាហ៍ទាំងនោះនិងពេជ្ររបស់ពួកគេអាចធ្វើដើម្បីតែព្រះមហាក្សត្រីដូច្នេះសូមអញ្ជើញទស្សនាដូចតទៅ1 Blue Diamond Ring ជាចិញ្ចៀនដែលមានតម្លៃថ្លៃជាងគេបំផុតនៅលើពិភពលោកចិញ្ចៀនពេជ្រពណ៌ខៀវដ៏ស្រស់ស្អាតនេះមានលំដាប់ថ្នាក់លេខ10ចិញ្ចៀននេះមានពេជ្រ 6.01 ការ៉ាត់ហើយវាមានតម្លៃ10លានដុល្លារ2Vivid Pink ពណ៌ផ្កាឈូករស់រវើកស្ថិតនៅលំដាប់លេខ9នៅក្នុងបញ្ជីចិញ្ចៀនពេជ្រដែលមានតម្លៃថ្លៃជាងគេបំផុតនៅលើពិភពលោកមានត្បូងពេជ្រទំហំ5ការ៉ាត់ហើយចិញ្ចៀនពេជ្រពណ៌ផ្កាឈូកនេះមានតម្លៃ 11.8 លានដុល្លារ3 The Bulgari's Blue Ring វាមានលំដាប់លេខ8នៅក្នុងបញ្ជីវាត្រូវបានដាក់ដេញថ្លៃក្នុងតម្លៃ 15.7 លានដុល្លារនេះគឺជាចិញ្ចៀនពេជ្រពណ៌ខៀវដ៏ធំបំផុតជាងគេបង្អស់នៅក្នុងពិភពលោកវាមានពេជ្រពណ៌សចំនួន 9.87 ការ៉ាត់រួមជាមួយនឹងពេជ្រពណ៌ខៀវ 10.95 ការ៉ាត់ 4. Charcoal Blue Diamond Ring នៅក្នុងបញ្ជីនៃចិញ្ចៀនអាពាហ៍ពិពាហ៍ដែលមានតម្លៃថ្លៃបំផុតរបស់ពិភពលោកចិញ្ចៀនពេជ្រពណ៌ខៀវ Charcoal នៅក្នុងចំណាត់ថ្នាក់លេខ7វាត្រូវបានដាក់លក់ក្នុងតម្លៃ 16.26 លានដុល្លារចិញ្ចៀននេះមានពេជ្រខៀវរាងពងក្រពើគួរឲ្យភ្ញាក់ផ្អើលមួយដែលមានរង្វង់មាស18ការ៉ាត់ 4. Trim Diamond Ring ក្រវ៉ាត់ពណ៌លឿងមានលំដាប់លេខ6នៅក្នុងបញ្ជីចិញ្ចៀនដែលមានតម្លៃថ្លៃបំផុតរបស់ពិភពលោកចិញ្ចៀននេះពិតជាស្រស់ស្អាតណាស់ហើយក្នុងការដេញថ្លៃវាមានតម្លៃ 16.3 លានដុល្លារចិញ្ចៀនពេជ្រពណ៌លឿងនេះមានទំហំធំហើយវាជាត្បូងពេជ្រកាត់ធំជាងគេបំផុតនៅលើពិភពលោកវាមានទំហំ100ការ៉ាត់ហើយវាមើលទៅហាក់បីដូចជាមានទម្ងន់ធ្ងន់ណាស់ 5. Perfect Pink Diamond ចិញ្ចៀនពេជ្រល្អឥតខ្ចោះឈរនៅលំដាប់លេខ5ក្នុងបញ្ជីនេះជាពេជ្រដែលបានប្រើនៅក្នុងចិញ្ចៀននេះដ៏ល្អឥតខ្ចោះត្បូងពេជ្រនោះមានទំហំ 14.23 ការ៉ាត់ហើយវាមានតម្លៃ 23.2 លានដុល្លារ7. The Winston Blue Diamond Ring ចិញ្ចៀនពេជ្រដែលមានឈ្មោះថា Winston Blue Diamond បានឈរនៅលំដាប់ថ្នាក់លេខ4ក្នុងបញ្ជីចិញ្ចៀនដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោកវាជាពេជ្រពណ៌ខៀវដ៏ល្អឥតខ្ចោះតម្លៃរបស់វាគឺ 23.8 លានដុល្លារហើយវាមានទម្ងន់ 13.22 ការ៉ាត់ដែលជាកំណត់ត្រាពិភពលោក 8. The Grapping Diamond Ring នៅក្នុងបញ្ជីចិញ្ចៀនពេជ្រដែលមានតម្លៃថ្លៃបំផុតដែលមិនធ្លាប់ដឹងពីមុនមកក្រវ៉ាត់ដោយត្បូងពេជ្រ Grapping មានលំដាប់លេខ3ត្បូងពេជ្រដែលត្រូវបានប្រើនៅក្នុងចិញ្ចៀននេះមានទំហំ 24.78 ការ៉ាត់និងភាពឆាតឆាយរបស់វាកាលពី60ឆ្នាំមុនចិញ្ចៀនពេជ្រនេះត្រូវបានដាក់លក់ក្នុងតម្លៃ 46.2 លានដុល្លារ 9. Pink Star Diamond Ring ចិញ្ចៀនដែលមានតម្លៃថ្លៃបំផុតលំដាប់លេខ2នៅលើពិភពលោកវាគឺជាចិញ្ចៀនពេជ្រស្តាចិញ្ចៀនពេជ្រនេះមានតម្លៃ72លានដុល្លារនៅពេលនេះវាជាទ្រព្យសម្បត្តិជាតិហើយគ្មាននរណាជាម្ចាស់វាទេវាត្រូវចំណាយពេល2ឆ្នាំដើម្បីកាត់និងដុសខាត់ដើម្បីបញ្ជាក់ពីរូបរាងពងក្រពើនិងកាត់បន្ថយពី 132.6 ការ៉ាត់ដល់ 59.60 ការ៉ាត់ 10. Vitos Bagrip Diamond Ring តម្លៃនេះគឺពិតជាមានអារម្មណ៍មួយនៅពេលដែលអ្នកបានដឹងថាមានចិញ្ចៀនមួយនៅក្នុងពិភពលោកតម្លៃមិនតិចជាង80លានដុល្លារវាជាលើកដំបូងនៅក្នុងបញ្ជីចិញ្ចៀនដែលមានតម្លៃថ្លៃបំផុតជាងគេនៅលើពិភពលោកហើយត្បូងពេជ្រនេះត្រូវបានគេរកឃើញនៅចុងសតវត្សរ៍ទី17នៅស្រុក Kolo នៃប្រទេសឥណ្ឌាវាមានទំហំ 31.06 ការ៉ាត់មានពណ៌ខៀវជ្រៅនិងមានភាពច្បាស់លាស់